បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទសូមស្វាគមន៍ប្រិយមិត្តមកកាន់ Channel រុក្ខជាតិនិងឱសថបាទសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច Subscribe សូមចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងពាក់ព័ន្ធនឹងឱសថបុរាណបាទពី Channel ខ្ញុំបាទបាទសម្រាប់ថ្ងៃនេះខ្ញុំបាទសូមលើកយកនៅរុក្ខជាតិទុនសែបាទជារុក្ខជាតិចំពោះស្លាដែលវារស់នៅបានយូរឆ្នាំដែលដើមរបស់វាដុះត្រង់កម្ពស់ខ្ពស់ខ្ពស់បាទពី10ទៅ15ម៉ែត្រនិយាយរួមទៅទុនសែនេះគឺវាជារុក្ខជាតិដែលដូចនឹងដើមស្លាដែរបាទដូចតាមស្លាដែរហើយវាជារុក្ខជាតិដែលដុះដោយខ្លួនឯងនៅតាមតំបន់ចំការឬក៏ដីទំនេរនានាបាទនៅពេលនេះដែរខ្ញុំបាទកុំអោយខាត់ពេលយូរសូមជម្រាបជូនពីការជាបាររបស់វាតែម្ដងគឺវាព្យាបាលនៅជំងឺស្ត្រីបាទដែលមករដូវរ៉ាំរ៉ៃបាទពោះស្ត្រីដែលមករដូវរ៉ាំរ៉ៃគឺអាចយកស្រទាប់ស្លឹករបស់ទុនសែនេះទម្ងន់20ក្រាមបាទទម្ងន់នេះគឺយើងកិនជាម្សៅអាចយកមកផឹកបាទកិនហើយវាទម្ងន់វា20ក្រាមឬក៏យកស្រទាប់វាមកដាំទឹកផឹកបាទហើយស្រទាប់របស់ទុនសែនេះគឺវាអាចព្យាបាលនៅជំងឺរាកឬក៏រាកចិញ្ចៀមឬក៏មានបញ្ហារាកមូលអញ្ចឹងយើងអាចមួយថ្ងៃនឹងគឺយើងកិនស្រទាប់វាពី20ក្រាមផងដែរបាទទម្ងន់វា20ក្រាមប្រើប្រាស់នៅក្នុងមួយថ្ងៃបាទនេះគឺជាអត្ថប្រយោជន៍របស់រុក្ខជាតិទុនសែនៅក្នុងការព្យាបាលជំងឺបាទបាទសូមអរគុណពុកម៉ែបងប្អូននៅក្នុងការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា